ឲ្យឱ្យខ្លះត្រូវធ្វើនឹងមិនត្រូវធ្វើក្នុងអំឡុងចាក់តាលីសារយៈពេល14ថ្ងៃត្រូវធ្វើនៅក្នុងម៉ូឌុលចាក់តាលីសាដែលបានកំណត់ឬនៅផ្ទះក្នុងបន្ទប់ដាច់ដឡែកលាងដៃឲ្យបានញឹកញាប់សម្រាប់ផឹកទឹកឲ្យច្រើននិងបរិភពអាហារចាំអិនបានស្អិនល្អនិងមានសុខភាពយកសេចក្ដីតណ្ហភាពមួយថ្ងៃពីរដងហៅតាមបាននឹងរោគសញ្ញា ដូចជាកដៅខ្លួនចាប់ពី37.5អង្សាសេហោសម្បោឈ្មោះបំពុងកឬពិបាកដកដង្ហើមប្រសិនបើអ្នកមានរោគសញ្ញាដូចខាងលើឬពិបាកដកដង្ហើមសូមទូរស័ព្ទទៅកាន់លេខ115ភ្លាមសូមពាក់ម៉ាស់ឲ្យបានគ្រប់ពេលវេលាជាពិសេសនៅពេលដែលមានសមាជិកគ្រួសារឬបកគលណាមកជួបអ្នកឬនៅពេលអ្នកនៅក្នុងបន្ទប់តែមួយជាមួយគាត់នឹងនៅពេលអ្នកត្រូវការធ្វើដំណើរទៅមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែក រិះសាតំណាក់តំណងជាមួយគ្រូសានិងមិត្តភ័ក្តិតាមការផ្សាយសាការហៅតាមវីដេអូឬទូរសាពມັນត្រូវធ្វើគុំចេញពីមណ្ឌលចតល័យស័កឬពីផ្ទះរបស់អ្នកពេលមិនមានការអនុញ្ញាតកុំអញ្ជើញភៀវមកលេងផ្ទះចូលរួមក្នុងសកម្មភាពសង្គមឬប្រមូលផ្តុំគ្នាធ្វើកីឡាការជួបជុំគ្រូសាការជួបជុំបែបសាសនានានាឬពិធីអាពាហ៍ពិពាហ៍ជាដើមគុំញ៉ាំអាហារថេសជ្ជៈប្រើបារីការផ្ទះបាយកែវកំរាលពូក ឬកនសែងរួមគ្នាជាមួយអ្នកដតីកំប៉ះភ្នែកជ្រមម៉ោះឬមាត់របស់អ្នកដោយដៃមិនស្អាតជាពិសេសបន្ទាប់ពីចេញពីបង្គុនកំប្រើប្រាស់បន្ទប់ទឹកបង្គុននៅក្នុងមណ្ឌលចតាល័យស័កឬនៅក្នុងផ្ទះដោយมันបានសំអាតមុននិងក្រោយពេលប្រើប្រាស់រួចម្ដងម្ដង